អូនជើងរបស់គាត់នេះជាប្រភេទជើងកប់ស្បែកត្រូវអត់ចាណែនេះ ណែន ឈឺខ្លាំងអត់ ឈឺហ្មង ឈឺ តែប៉ាតាទៅឈឺ ពេលបតាឈឺនិយាយទៅគឺគាត់ឃើញគាត់តែឃើញវីដេអូខ្ញុំភ្លាមគឺគាត់មកតែម្ដងចាគឺគាត់គុំមកតែម្ដងនេះមើលសាច់របស់គាត់ឯង គុំបណ្ដោយ គុំហ្មងអូយតិចថាអស់ហើយមិនតាន់អស់ទេណាបងប្អូននេះនិយាយទៅសាច់គាត់ស្វិតអញ្ចឹងយើងទាញមកបានតែម្ដុំម្ដុំតិចតិចទេនៅខាងក្នុងទៀតហ៎តែប្រភេទសាច់អញ្ចឹងបងប្អូនឆ្កឹះឈឺណាព្រោះដោយសារអីវាស្វិតអញ្ចឹងយើងឆ្កឹះមកវាអត់ចង់មករបៀបអញ្ចឹងណាហើយមកកំបោបានម្ដុំម្ដុំដែរអូនេះ ឈឺ ធូរហ្មងស្លាស់ហ្មងនេះប៉ុណ្ណឹងមិនដែរធូរណាអូមាននៅណែនឡើយណាទៀតអត់បងអត់ទេណោះអូជើងឯងមានស្បែកមែនតានេះនេះច្បាច់ទៅឡើងថតហើយឡើងធូរហ្មងនេះធូរហ៎បងធូរណោះបានហើយចឹង